ចរន្តពួរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ថ្ងៃនេះគឺពេលទំនេរមកធ្វើតស័យប្រគេនលោកឪប្រគូចតកាវត្តខេមរៈពុទ្ធរាមសៀរលហើយបញ្ជួនក៏ច្រើនមក78ហើយញាតិញោមហើយក៏លោកមានអាពាធប្រចាំកាយផងដែរ ជីវិតអ្នកបួសគឺពេលចាស់ទៅមានតែប៉ុណ្្នឹងឯងញាតិញោមបាទគឺគ្មានកូនចៅមើលថែទាំអីទេព្រោះលោកឪបានបូជាប្រភ្នោះក្នុងពុទ្ធសាសនាថាបើមករហូតមិនដែលមានប្រពន្ធមានកូនអីទេជីវិតអ្នកបួស គឺគ្មានកូនចៅថែទាំដូចញាតិញោមពុទ្ធបរិស័ទដែលចាស់ជរាទៅគឺមានកូនក្បែរឬក៏មានប្រពន្ធនៅក្បែរចំណែកជីវិតអ្នកបួសគឺមានតែប្រសង់ដែលជ្រកកោននៅមលប់រួមវត្តជាមួយគ្នានឹងឯងជាអ្នកថែ ជាអ្នកមើលការខុសត្រូវពេលចាស់ជរានឹងគឺមានតែប៉ុណ្្នឹងឯងញាតិញោមបាទគឺមានកូនសិស្សទេនៅស្រុកនេះមានតែប្រសង់ដែលអាស្រ័យនៅជាមួយគ្នាទៅគឺពេលទំនេរទៅក៏ច្បាច់សរសៃប្រគេនទៅមិនបានអីរើសថ្ងៃទេញាតិញោមគឺពេលខ្លះទៅក៏លោកឈឺអីក៏ច្បាច់ប្រគេនដើម្បីយកបនកសលហើយនៅស្រុកនេះញាតិញោមបើគឺបើសិនតែយើងសញ្ជាតិអាមេរិកអឺគឺយើងអាចដាក់ apply ថែទាំលោកហ្នឹងគឺបាន1ម៉ោង25ឬក៏30រៀលអីដែរញាតិញោមបើគឺឬក៏មួយខែបានមក2500ទៅ3000ហើយនៅស្រុកនេះទោះបីជាកូនបកើតមើលថែរក្សាឪពុកម្ដាយអ្នកមានគុណឬក៏ចាស់ជរាគឺបានប្រាក់ខែណាញាតិញោមនៅស្រុកនេះ1ម៉ោង25 1ម៉ោងទៅ30រៀលគឺអ្នកខ្លះទៅគឺមើលបានតែ2 3នាក់អីទៅនៅស្រុកនេះគឺកិនមើលនឹងគឺមិនប្របាក់អីទេញាតិញោមគ្រាន់តែជូនទៅពេទ្យឬក៏លេបថ្នាំសម្អាតបន្ទប់អីតិចតួចអីហ្នឹងណាបាទមិនអីមើលអីណាស់ណានោះទេ នៅស្រុកនេះបើកូនមើលឪពុកម្ដាយគឺកូនហ្នឹងគឺបានកម្រៃប្រាក់ខែហើយយើងបានមើលថែរក្សាប៉ុន្តែនៅស្រុកនេះគឺអ្នកខ្លះមិនសូវទេគេធ្វើការនៅខាងក្រៅគេអ្នកខ្លះទៅក៏គាត់ធ្វើការបំរើចាស់ជរាហ្នឹងទៅអញ្ចឹងបាទគឺមានប្រាក់ខែមានអីពេលចាស់ទៅគឺចូលនិវត្តន៍ដូចគ្នានៅស្រុកនេះគឺរឿងពេទ្យរឿងអីហ្នឹងគឺសម្រាប់យើងអត់ដូចប្រសង់អីហ្នឹងគឺ free ញាតិញោមបាទ free ឲ្យយើងក្រហ្នឹងគឺស្រួលទៅវិញនេះគឺមិនពិបាកទៅពេទ្យមិនបាច់បាក់អស់លុយមិនបាក់អីទេរដ្ឋគេចេញឲ្យហើយគេទៅពេទ្យគឺគេអត់សួររឿងលុយទេសំខាន់គេសួររឿងតែយើងគេពិនិត្យសុខភាពយើងជាមុនមើលរួចរាល់ហើយអ្នកខ្លះអស់រាប់ម៉ឺនបើយើងអត់មានលុយយើងប្តឹងទៅចុះឡើងចុះឡើងយើង free វិញញាតិញោមនៅស្រុកនេះគេអត់គិតរឿងលុយសំខាន់ទេសំខាន់គេគិតនៅស្រុកនេះគេអញ្ចឹងញាតិញោមបាទគឺធ្វើស័យប្រគេនទៅខ្លះទៅគឺពីតនីណាញាតិញោមដើម្បីជាបនកសលនៅស្រុកនេះគឺរឿងពេទ្យហ្នឹងគឺមិនខ្វល់ទេញាតិញោមមិនដូចស្រុកយើងទេញាតិញោមគឺស្រុកយើងគឺអណោយអធមណាស់ពេលឈឺម្ដងម្ដងគឺពឹងតែលើអំពាវនាវសប្បុរសធម៌ជួយ។ អត់មានលុយទៅពេទ្យគេមិនចង់មើលយើងណាញាតិញោមបើនៅស្រុកនេះអត់ទេសំខាន់គេគិតអាយុជីវិតរបស់ប្រជាពលរដ្ឋរបស់គេជាចម្បងគេថានៅឋានសួគ៌នៅក្នុងលោកីណាញាតិញោមរឿងហូបចុករឿងការងារធ្វើឲ្យទីញាតិញោមល្អឯងគឺអត់អីទេញាតិញោមខ្លាចទីខ្ជិលបើខ្ជិលហើយអត់ហើយញាតិញោម homeless ហើយអត់មានផ្ទះសំបែងអ្នក homeless ខ្លះគឺមានប្រាក់ខែញាតិញោមនៅនេះមិនលេងលេងអីប្រហែលទេញាតិញោមបាទប៉ុន្តែឯងក៏នេះចម្រើនពរញាតិញោមមិនជាសំញែងថាបំរើលោកអីក៏តែបង្ហោះឲ្យញាតិញោមពុទ្ធបរិស័ទថាជីវិតលោកសង្ឃមានតែប៉ុណ្ណឹងឯងញាតិញោមចម្រើនពរលា។